ណាជាបឋមទូលព្រះបង្គំខ្ញុំប្រកាសណាសូមអោនកាយក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតសូមក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីសូមក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងសម្ដេចព្រះធរានុធិរៈគ្រប់ព្រះអង្គទាំងអស់ដែលកំពុងតែព្រះសណ្ដាប់សូមចម្រើនពរសម្ដេចទ្រង់ឯកឧត្តមលោកជំទាវអ្នកឧកញ៉ាអស់លោកលោកស្រីញាតិញោមស្រីប្រុសទាំងអស់ដែលតែងតែយកចិត្តទុកដាក់ស្ដាប់នៅកម្មវិធីទស្សនាទានអសរសាស្ត្រដែលរៀបចំដោយសមាគមត្រួតត្រងការបោះពុំនិងអប់រំនៅក្នុងថ្ងៃនេះត្រូវនឹងថ្ងៃអង្គារអធិស្ឋានដែលតម្រូវទៅនឹងនីតិពិភាក្សាអសរសិលដែលជារៀងរាល់សប្តាហ៍គឺមានព្រះវត្តមានរបស់ខ្ញុំប្រកាសណាថ្មភាពភិក្ខុសុខធម្មភាសីរួមជាមួយនឹងគុណចាស់ព្រះមហាទូចសេរីនិងគុណចាស់ព្រះមហាចេងកំអាននៅក្នុងថ្ងៃនេះផងដែរគឺនៅក្នុងបន្ទប់ផ្សាយមាន3ព្រះអង្គនឹងគឺគុណចាស់ទូចសេរីគុណចាស់ចេងកំអាននិងខ្ញុំកណាថ្មហើយនៅក្នុងថ្ងៃនេះផងដែរខ្ញុំកណាថ្មនឹងចិច្ចលើកនៅប្រធានបទមួយតាក់ទិនទៅនឹងរឿងកូឡាបៃលិនដើម្បីយកមកជជែកពិភាក្សាដែលប្រិមិត្តទាំងឡាយដែលតែងតែបានព្រះសណ្ដាប់និងស្ដាប់មកហើយថារឿងខ្មែររឿងប្រលោមលោកខ្មែរបែបរ៉ូម៉ង់ទិកនិងដែលយើងយកលំនាំបែបអឺរ៉ុបដែលកើតនៅក្នុងទសវត្សសតវត្សទី19នោះគឺថារឿងកូឡាបៃលិននេះគឺជារឿងមួយដែលមានប្រជាប្រិយភាពខ្លាំងនៅក្នុងព្រះរាជាណាចក្រកម្ពុជាហើយថាតើរឿងកូឡាបៃលិននោះជាស្នាដៃរបស់អ្នកណាហើយនិពន្ធឡើងនៅក្នុងឆ្នាំណាយើងនឹងបានជជែកពិភាក្សាគ្នាជាមួយនឹងប្រគុនម្ចាស់ក៏ដូចជាញាតិញោមត្រីប្រុសទាំងអស់ប្រសិនបើមានចំណាប់អារម្មណ៍ចង់ចូលរួមជជែកពិភាក្សាគ្នាយ៉ាងណាក៏អាចជជែកវិភាសាគ្នាបានដែរណាឥឡូវនេះគុណចាស់ទាំងពីរព្រះអង្គផ្សេងទៀតនោះគឺគុណចាស់ទូចសេរីនិងគុណចាស់ព្រះមហាចេងកំអានក៏បាននិមន្តមកដល់បន្ទប់ផ្សាយនេះហើយផងដែរណាជាបឋមខ្ញុំគណៈសូមក្រាបថ្វាយបង្គំចំពោះគុណចាស់ទូចសេរីណាសូមក្រាបថ្វាយបង្គំទាំងគណៈសូមក្រាបថ្វាយបង្គំណាគណៈថ្ងៃនេះគឺសុខភាពអីធម្មតាទេគុណចាស់គណៈធម្មតាទេទាំងគណៈខ្ញុំកណាស្មានតែឈឺពោះចូលក្នុងបន្ទប់មកអត់រួចព្រោះថានៅចាំយូរហើយយឺតថ្ងៃនេះណៃគុំចាស់ចេងកំអានមានសុខភាពយ៉ាងណាដែរថ្ងៃនេះគុំចាស់អញ្ចឹងដាក់អគារមាត់បន្តិចអញ្ចឹងអើប្រហែលជាខាងអូបេរ៉ាទ័រគេអត់បានបើកសំឡេងឲ្យខ្ញុំកណាបើកតែអត់បានលើអសុខសេរីម្ដងទៀតអាសូមក្រាបថ្វាយបង្គំគុណចាស់កណាសូមក្រាបថ្វាយបង្គំបងកណាយើងណាសូមអរគុណឲ្យសុខភាពថ្ងៃនេះយ៉ាងណាដែរគុណណាសុខសប្បាយធម្មតាកណាកណាអរគុណឲ្យថ្ងៃនេះគឺយើងជជែកពិភាក្សាគ្នាជាមួយនឹងប្រធានបទមួយដែលតាក់ទិនទៅនឹងរឿងកូឡាបៃលិនគឺខ្ញុំកណាថ្មយកសំឡេងលខោននិយាយរឿងកូឡាបៃលិននៅក្នុងវគ្គ1ហើយយកមកចាក់ផ្សាយតែម្ដងដោយសង្ខេបមានប្រមាណជា15នាទីសម្រាប់
ញាតិញោមស្រីប្រុសទាំងអស់បានស្ដាប់សាច់រឿងនៅក្នុងរឿងកលាបៃលិននៅក្នុងភៈនៅក្នុងវគ្គ1និងពោលថានៅក្នុងរឿងហ្នឹងគឺមាន6វគ្គហើយនៅក្នុងវគ្គ1ហ្នឹងថាតើគេចង់ឆ្លោះបញ្ចាំងទៅលើប្រធានទៅលើបរិបត្តិអវ័យនៅក្នុងវគ្គ1ហ្នឹងតើគេសង្កត់ធ្ងន់ទៅលើបរិបត្តិអវ័យគេចង់និយាយសង្កត់ធ្ងន់ទៅលើអវ័យហ្នឹងគឺក្រោយពីព្រះសណ្ដាប់និងស្ដាប់នៅខ្សាច់អសាច់រឿងប្រឡោមលោកបែបលខោននិយាយរឿងកលាបៃលិននេះហើយខ្ញុំកណាត់ថ្មនឹងសាកសួរទៅដល់ប្រគុណម្ចាស់ទាំងពីរព្រះអង្គក៏ដូចជាញាតិញោមស្រីប្រុសទាំងអស់កណាត់គុំម្ចាស់នៅតាមវត្តអារាមក៏ដូចជានៅតាមគេហដ្ឋាននឹងអាចនិមន្តនឹងអញ្ជើញហៅទូរស័ព្ទចូលមកកម្មវិធីយើងដើម្បីបញ្ចេញមតិយោបល់ថាតើនៅក្នុងរឿងកលាបៃលិននឹងគេសង្កត់ធ្ងន់ទៅលើបរិបត្តិអវ័យនៅក្នុងវគ្គ1នឹងឥឡូវនេះដើម្បីជាកិច្ចចាប់ផ្ដើមខ្ញុំកណាសូមចាក់រឿងនេះទៅទាំងស្រុងតែម្ដងដើម្បីប្រគេននឹងចែកជូនដល់កណាគុណម្ចាស់បានស្ដាប់នៅសាច់រឿងទាំងស្រុងនៅក្នុងរឿងកលាបៃលិននៅក្នុងវគ្គ1ណាចឹងសូមនិមន្តព្រះសណ្ដាប់និងស្ដាប់ដូចតទៅសូមជូនរឿងអូឡាបៃលិនអូគេពីថាឆ្នាំលើកម្លាំងនេះទេទៅបងកុំឲ្យខុសតែមិនដាំលោកគ្រូពេទ្យណាមិនកូនដាក់ទៅនឹងទៅហើយចិត្តកូនឆ្នាំនេះពុកបានពុកបានផឹកអស់ច្រើនមកហើយតែលោកជាមិនឃើញមានមិនឃើញមានគុណពិសេសអីដែលអាចជួយដែលអាចជួយបន្ធូរបន្ថយជំងឺអស់បានប្រាស្រានតរោគពុកនេះបាទច្បាស់ខាជារោគប្រចាំកាយហើយទោះបីខំព្យាយាមនឹងផឹកក៏ស្លាប់មិនផឹកក៏ស្លាប់ព្រឹទ្ធអំណាចរបស់ឆ្នាំក្នុងគណៈនេះមិនពិសេសជាងទឹកទន្លេទេកូនមកប្រមាណហើយកូនមកយើងមកសម្បប់យកស្ងាត់ណាស់ហើយតាកូននៅពេញដល់ណាទៀតទៅទេចុះកូនទោះបីកូនក៏សម្លឹងមុខអុកយ៉ាងណាក៏ជំងឺមិនប្រាស្រានដែរទៅដេកទៅកូនឯងអត់ងុយមកពីបីយប់ហើយប្រយ័ត្នធ្លាក់ខ្លួនទៅជាឈឺទៀតណាកូនយើងនៅទៅពីរនាក់គ្មាននរណាជួយនរណាទេទៅដេកទៅកូន
បើទុកទៅតាសុំទុកហៅកូនកូនកូនមួយទីទៀងអត់ភ្លឺបន្តិចឡើងដូចជាងឹតណាដូចជាងឹតអាប់អួរក្នុងផ្ទះយើងណាចាក់ទឹកក្តៅឲ្យពុកមកពេងមកទៅដេកចុះកូនខ្ញុំមកទាន់ជាមួយទេបងដូចណាបើញាក់ញាំតែស្លាប់គ្រូប៉ែតទេបាទងុំចង់បាក់បាក់ទៀតសុំចើចសុំចើចមិនទៅតាបានគ្រូខ្លះទេដូចជាពិបាកជម្រាបណាលោកគ្រូម្ដងឃើញគាត់សងំទៅម្ដងអត់ចេះផ្សេងទៅមិនដឹងជាយ៉ាងណាទេលោកគ្រូខ្ញុំបាទពិបាកចិត្តណាស់មិនទៅតាថ្ងៃនេះអាការរោគបានធូរស្បើយខ្លះទេអូអ្នកណាចាញ៉ាំណាតាគ្រូប៉ែតណាចុះកូនអ្នកណាមករកតាមករកពុកនឹងទៅគ្រូប៉ែតនឹងពុកពុកមិនស្គាល់គ្រូប៉ែតទេអូពុកពុកសុំទោសចោលលោកគ្រូប៉ែតអើយអឺពេលពេលខ្ញុំហាក់ដូចជាស្លាយទៅវិញងឹតអស់ហើយខ្ញុំមើលលោកគ្រូមិនស្គាល់ទេចិត្តចិត្តជឿលោកគ្រូអង្គុយសួតវល់ផងបាទលោកគ្រូជួយពុកខ្ញុំដូចជាផ្លែកណាលោកគ្រូសូមលោកគ្រូមេត្តាជួយស្រោចស្រង់ជីវិតពុកខ្ញុំផងណាហើយកុំសម្រោចទឹកភ្នែកធ្វើអីទៅវាស្នើឪពុកអ្នកប្រហែលជាឆ្លងមិនរួចពីយុគនេះទេខ្ញុំអស់ផ្លូវនឹងជួយបានហើយទឹកកូនមកគួយចិត្តពុកមកលោកគ្រូបែបជីវិតខ្ញុំមិនបានរស់នៅគាត់ទៅបានឃើញពលិព្រះអតិតក្នុងព្រះសាយនេះទេខ្ញុំយល់ថាមិនមែនជាការចម្លែកប្រមាណទេព្រោះមរណធម៌ជាភាវៈទៀងទាត់ដែលតាមមនុស្សតាទូទៅត្រូវទទួលយកនឹងជាវិញ្ញាណអត់ខត់ប្រមាណឡើយខ្ញុំបាទគ្មានលឹកស្ដាយទៅនោះអាឡោះអាឡៃ
ដល់វិញ្ញាណនឹងរូបខ្ញុំប្រមាណទេតែណាចិត្តកូនចម្លែងពុកបាទកាលបើពុកអស់ហើយយកទៅហើយជីវិតកូនមុខជាសត្វអណ្ដើកអត់បង្គោលជាបង្អែកដូចសំណាត់ដែលអណ្ដើកដែលអណ្ដើកក្នុងទន្លេដូច្នោះដែរកូនបើពុកស្លាប់ទៅចូលបាចាំបណ្ដាំទុកចុះហើយពតៀបគ្រប់យ៉ាងក្នុងលោកនេះដែលមនុស្សលោកសំគាល់ថាជាការរងរឿងខ្លៃខ្លានោះគឺជាការតាំងខ្លួនប្រាណឲ្យបានថ្លៃថ្នូរស្ដុកស្ដំមនុស្សរស់នៅលំបាកតោកយ៉ាអ្នកផងគេមិនយកភ្នែកមើលទេការរស់នៅបែបនេះមិនមែននាំឲ្យសុខសប្បាយទេតែពេលនេះទុកមិនអាចប្រាប់កូនឲ្យធ្វើយ៉ាងណាដើម្បីបានសេចក្តីចម្រើនបានទេអឺគ្រាន់តែសុំឲ្យកូនរំលឹកដល់ពុទ្ធាសិតមួយបទថាអត្តហេអត្តណោនិថោគឺខ្លួនត្រូវពីពឹងខ្លួនតែប៉ុណ្ណោះឲ្យបានចាំជាក់ចោលពាក្យនេះមិនមែនមានន័យថាឲ្យយើងគិតតែប្រយោជន៍ផ្ទាល់ខ្លួនជាមនុស្សអត្តផុតតតភាពមិនឲ្យពឹងពាក់អ្នកដទៃឬមិនឲ្យអ្នកដទៃពឹងពាក់លើខ្លួនវិញនោះទេតែលោកទូមានយើងឲ្យចេះខំប្រឹងប្រែងតាំងជីវភាពរបស់ខ្លួនឲ្យបានចម្រើនឲ្យមានជំហររឹងប៉ឹងដោយវិជ្ជាសម្បត្តិគុណសម្បត្តិសមត្ថភាពទ្រព្យសម្បត្តិនិងសុខភាពឲ្យបានចម្រើនឡើងទៀតផងកូនដឹងស្រាប់ហើយថាមនុស្សយើងកើតមកក្នុងលោកនេះមិនមានអ្នកណាមួយអាចរស់នៅតែម្នាក់ឯងបានទេគឺមនុស្សមានការពឹងពាក់តកតងគ្នាទៅវិញទៅមកជានិច
កូនត្រូវស្គាល់ហើយត្រូវបំពេញករណីកិច្ចរបស់ខ្លួនចំពោះខ្លួនឯងចំពោះសង្គមចំពោះជាតិសាសនានិងដែលជាឧត្តមគតិរបស់ពលរដ្ឋជាតិយើងហើយចំពោះមនុស្សជាតិទូទៅដែលជាឧត្តមគតិនៃព្រះពុទ្ធសាសនាតាកុំហើអស់សង្ឃឹមរហ័សពេករូបរបស់តាដែលតាយល់ថាប្រពន្ធដូចនេះក៏មិនទាន់ជាអ្វីទេនៅមានសង្ឃឹមថានឹងសះស្បើយឡើងវិញបានណាតាសះស្បើយវិញលោកគ្រូគ្មានផ្លូវនឹងសះស្បើយទេមានតែផ្លូវស្លាប់មួយប៉ុណ្ណោះទើបប្រកបគឺខ្ញុំត្រូវស្លាប់ក្នុងព្រឹកស្អែកឬយប់នេះឬឥឡូវនេះផងណែចិត្តកូនសម្លាញ់ពុកបាទពុកពុកទាល់ទីទាល់ក្រណាគ្មានគេមរតកបន្តិចបន្តួចបំរុងទុកឲ្យកូនឡើយដល់ពុកស្លាប់ទៅហើយមានតែសពក្នុងពីបណ្ដាំប៉ុណ្ណោះទេទុកឲ្យកូនតោងកូនចាំថាវិញ្ញាណខាងពុកទៅទទួលសេចក្ដីសុខសែនសានក្នុងលោកខាងមុខបានលុះតែកូនប្រតិបត្តិតាមបណ្ដាំពុកទាំងប៉ុន្មានម៉ាត់នេះដែលជាបណ្ដាំចុងក្រោយបង្អរបស់បិតាមួយទៀតមួយទៀតដែលពុកទុកដាក់ឲ្យកូនខំរៀនសូត្រដល់ណាទាល់តែប្រឡងជាប់ប្រកាសនីយបត្រនោះទុកជាមរតកមានតម្លៃមួយអូតាំងពីថ្ងៃនេះទៅពុកអស់បានជួយទំនុកបំរុងកូនទៅទៀតហើយពុកបណ្ដាំគ្រប់មាត់ខ្ញុំនឹងកត់ត្រាទុកក្នុងចិត្តខិតខំប្រតិបត្តិតាមបណ្ដាំគ្រប់ប្រការសូមពុកគំរូឲ្យបានខ្ញុំតាំងចិត្តថានឹងខំតាមខ្លួនតាមបំកល់បំកើនវងប្រកូលយើងឲ្យបានស្ ايت ធ្លោលុះត្រាតែកូនសូវជីវិតទៅពុកលោកគ្រូពេទ្យមាតាខ្ញុំនឹងដាច់ខ្យល់ស្លាប់ឥឡូវនេះហើយខ្ញុំសូមអរព្រះគុណលោកគ្រូពេទ្យនឹងសូមជួយជូនបុណ្យលោកគ្រូដែលមានគុណលើខ្ញុំជាអណាចដោយបានខំរក្សានឹងបង្ខាថ្លៃឆ្នាំជាច្រើនដោយមិនគិតថ្លៃរក្សានឹងថ្លៃឆ្នាំបន្តិចឡើយខ្ញុំមកអត់មានអ្វីតបស្នងសងគុណលោកគ្រូតាទី
ឲ្យទឹកខ្ញុំមកបែងមកនេះលោកគ្រូទៅទៅមិនដឹងគ្រូណាលោកគ្រូកុំចង់ណាលោកគ្រូខ្ញុំស្ដាប់អីលែងឮហើយអើយណាចិត្តកូនសុខអើយពុកកាន់តែកូនបន្តិចមកលោកគ្រូមិនពុតធូអូចិត្តកូនពុតធូលោកគ្រូអរិយសាច់រឿងកលាប៉ៃលិនដែលនៅក្នុងវគ្គមួយនេះគឺថាពិតជារន្ធត់ណាស់បើយើងស្ដាប់ទៅគឺដំណើរជីវិតរបស់តាចឹមនិងរបស់តាចឹមហ្នឹងគឺរន្ធត់មែនតែនគឺថាគាត់ចិញ្ចឹមកូនប៉ុន្តែដោយជាតិចរិយជាតិនិងមរណៈมันអាចនឹងទប់ទល់ទ្រាំបាននៅក្នុងជីវិតហ្នឹងគឺត្រូវលាចាកលោកនេះទៅចោលកូនកំឡោះមួយដ៏កំសត់នឹងហើយយើងស្ដាប់ទៅគឺរន្ធត់មែនទែនតែបើយើងអាននៅក្នុងរឿងគឺយើងអត់ដឹងថាអាននៅក្នុងសៀវភៅគឺយើងអត់បាត់បានដឹងថារឿងហ្នឹងវារន្ធត់ដល់ថ្នាក់ហ្នឹងទេប៉ុន្តែដល់ពេលដែលយើងស្ដាប់ខ្សែប្រឡោមលោកបែបលខោននិយាយនេះគឺរន្ធត់តែម្ដងនៅក្នុងឱកាសនេះដែរប្រិមិត្តទាំងឡាយក៏អាចអញ្ជើញចូលរួមបានបញ្ចេញមតិយោបល់ទៅក្នុងវគ្គ1នឹងថាតើនៅក្នុងវគ្គ1នេះអត្ថន័យសំខាន់ក្តោបព្រមនោះគេចង់និយាយអំពីអ្វីប្រិមិត្តអាចអញ្ជើញហៅសាប់ចូលតាមប្រព័ន្ធទូរស័ព្ទមាន3ប្រព័ន្ធទី1គឺ0909983108 023679108និង010-2-21-108អ្នកខ្ញុំកណាសូមអនុញ្ញាតទទួលប្រព័ន្ធទូរស័ព្ទជាដំបូងសិនមុននឹងប្រគេនកម្មវិធីនេះជូនទៅដល់គុណចាស់ព្រះមហាទូចសេរីខ្ញុំសូមទទួលខាងប្រព័ន្ធ010គុតជាមុនសិនណាសូម010គុតសូមចម្រើនពរពរគណៈសង្ឃសាមគ្គីគុណចាស់ទាំង3ព្រះអង្គដែលមានប្រវត្តិមានក្នុងបន្ទប់ផ្សាយនិងជំរាបសួរប្រិយមិត្តផងគណៈបាទបាទសូមចម្រើនពរប្អូនបង002ច្រឡំប្អូនគណៈថ្ងៃនេះប្រធានបទតកតរអសសិលគឺលើកយកប្រធានបទមកគឺរឿងកលាប៉ៃលិនត្រង់វគ្គទី1បាទបាទជាអំពីគ្រូពេទ្យតាចើមនិងចៃចិត្តក្នុងរឿងនេះតាមកណាខ្ញុំបានធ្លាប់សិក្សាកាលលើឆ្នាំទី9បាទគឺមិនបានប្រកាសសិក្សាឲ្យទស្សនាទេតែលោកគ្រូក៏ធ្លាប់លើកយកអ្នកនិពន្ធល្បីល្បីឈ្មោះមករៀបរាប់ប្រាប់កាលសម័យនោះបាទបាទមាន4អ្នកដែលគាត់និពន្ធរឿងដែលខ្ញុំសង្កេតខ្ញុំបានចាំតែរឿង2ឯងរឿងកាត្រពូននិងកលាប៉ៃលិនបាទគឺមានអ្នកនិពន្ធអឹមថុកញ៉ុកថែមរឹមរឹមពីននិងនូហាចហើយរឿងនេះគឺជាស្នាដៃរបស់អ្នកនិពន្ធឈ្មោះញ៉ុកថែមបាទបាទហើយអ្នកនិពន្ធឈ្មោះញ៉ុកថែមតាមមតិ
របស់លោកសាស្ត្រាចារ្យបែនសុនគាត់សន្និដ្ឋានថាប្រហែលជាគាត់ឈ្មោះញ៉ែមថុកតែវិធីសាស្ត្រឬក៏ជាកំណត់របស់អ្នកនិពន្ធគាត់ចង់ឲ្យអ្នកស្ដាប់ចាប់អារម្មណ៍គាត់អាចបកមកថាឈ្មោះញុកថែមវិញអញ្ចឹងទៅដើម្បីឲ្យអ្នកស្ដាប់អ្នកមើលអ្នកអានហ្នឹងចាប់អារម្មណ៍នឹងឈ្មោះរបស់គាត់ហើយរឿងរបស់គាត់ស្នាដៃរបស់គាត់គឺល្បីមែនហើយរឿងនេះបើគាត់អ្នកស្ដាប់មួយផ្លែដំបងដំបងឬក៏បានស្ដាប់ទាំងអស់ក៏ដោយអាចសន្និដ្ឋានអាចយល់បានថាអ្នកនិពន្ធគឺសិក្សាជ្រៅជ្រះផ្នែកខាងពុទ្ធសាសនាគាត់ឆ្លប់ពោះរៀនអញ្ចឹងទៅកណារឿងនេះក្នុងចំណុចខាងដើមគឺចង់បញ្ជាក់ប្រាប់ថាឲ្យចៅចិត្តនឹងចេះតស៊ូពេលដែលអត់ពីឪពុកទៅឲ្យចេះតស៊ូចេះព្យាយាមចេះប្រឹងប្រែងឲ្យខ្លួនឯងនឹងមានវិជ្ជាសម្បត្តិមានទ្រព្យសម្បត្តិមានគុណសម្បត្តិមានសមត្ថភាពហើយមានសុខភាពល្អមានចំណុចទាំងអស់ហ្នឹងដោយលើកយកពុទ្ធភាសិតមកអប់រំមកឲ្យកូននឹងចងចាំថាអត្តាហេអត្តណោនាថោខ្លួនត្រូវទីពឹងខ្លួនតែមិនមែនមានន័យថាគិតតែខ្លួនឯងហើយមិនគិតពីអ្នកដទៃឬក៏មិនឲ្យអ្នកដទៃពឹងលើខ្លួនឯងនោះដែរគឺធ្វើយ៉ាងណាពង្រឹងខ្លួនឯងឲ្យរឹងមាំឲ្យខ្លួនឯងជាមនុស្សមានប្រយោជន៍ឲ្យខ្លួនឯងជាមនុស្សដែលមានសមត្ថភាពឲ្យខ្លួនឯងជាមនុស្សដែលមានប្រយោជន៍ដល់សង្គមជាតិមានប្រយោជន៍ដល់សង្គមគ្រួសារអញ្ចឹងជាដើមនេះជាសេចក្តីរួមនៅក្នុងវគ្គខាងដើមនឹងហើយបើមានលឺលួសខ្វះចន្លោះយ៉ាងណាសូមគុណម្ចាស់និងប្រិយមិត្តមេត្តាជួយបំពេញបន្ថែមគណៈសង្កាត់ថាមកគុំលៀននឹងជម្រាបលាប៉ុណ្ណឹងបាទបាទសូមចម្រើនពរបង002បាទដែលបានចូលរួមនៅក្នុងកម្មវិធីរបស់យើងហើយគឺថាបញ្ចេញមតិយោបល់ក្តោបសេចក្តីរួមនៅក្នុងវគ្គមួយនៅក្នុងរឿងកលាបៃលិននេះតែម្ដងណាហើយឥឡូវនេះប្រិយមិត្តអញ្ជើញហៅទូរស័ព្ទចូលមកទៀតបានប៉ុន្តែសូមប្រគេនកម្មវិធីនេះទៅគុណម្ចាស់ទូចសេរីជាមុនសិនដើម្បីជាកិច្ចខាងដើមនៅក្នុងការចូលរួមជាមួយនឹងប្រធានបទរបស់យើងនឹងក្រោយពីព្រះសណ្ដាប់នៅសាច់រឿងកលាបៃលិននេះរួចមកមិញនេះប្អូនបង002គាត់បានលើកឡើងហើយតេតិនទៅនឹងរឿងកលាបៃលិននេះគឺនិយាយក្តោបសំខាន់គឺថាអត្តាហេអត្តណោនិថោនៅក្នុងរឿងនេះបានន័យថាឲ្យចៅចិត្តនឹងឯងចេះធ្វើខ្លួនយ៉ាងណាឲ្យទៅជាទីពឹងរបស់ខ្លួននិងធ្វើខ្លួនយ៉ាងណាឲ្យចេះរស់នៅក្នុងសង្គមណាចំពោះមតិរបស់គុណចាស់វិញតើគុណចាស់មានមតិយោបល់យ៉ាងណាដែរចំពោះវគ្គមួយនេះគុណចាស់ណាសូមអរតនីនិមន្តទីគណៈសូមអរគុណអញ្ចឹងជាបឋមខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នេះព្រះត្រៃរតដោយសេចក្តីគោរពជ្រះថ្លាសូមនមស្ការចំពោះព្រះធរានុធរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមចម្រើនពរដល់ញាតិញោមបងប្អូនប្រុសស្រីទាំងអស់ជាទីរាប់អានណាខ្ញុំកណាសូមនមស្ការចំពោះលោកម្ចាស់សុខធម្មភាសីនិងលោកម្ចាស់ជ័យកំអានដែលមានព្រះវត្តមាននៅក្នុងបន្ទប់ផ្សាយនេះផងណាទេណាសូមក្រាក់ថ្វាយបង្គំទៀតណាខ្ញុំបកណាត្រេកអរនៅក្នុងថ្ងៃនេះមានចិត្តរំភើបណាស់ដែលលោកម្ចាស់មានថាមានបញ្ញាឆ្លៀសឆ្លាតក្នុងការជ្រើសរើសនៅប្រធានបទយកមកពិភាក្សាហើយនៅក្នុងថ្ងៃនេះដែរជានីតិពិភាក្សាអសរសិល្ប៍ខ្មែរដែលលោកម្ចាស់បានលើកយករឿងកូឡាបៃលិនមកឆ្លុះបញ្ចាំងនៅក្នុងជីវិតរស់នៅសពថ្ងៃតាក់ទិននឹងដំណើរជីវិតរបស់តួអង្គនៅក្នុងរឿងកូឡាបៃលិននឹងឯងហើយប្រធានបទនៅក្នុងថ្ងៃនេះដែលនៅក្នុងយើងពិភាក្សាអំពីវគ្គទី1កណាទៀនដែលវគ្គទី1នេះគឺចង់និយាយអំពីបណ្ដាំរបស់តាជើមចំពោះចៅចិត្តណាកណាណាអាហ្នឹងគឺ
មានន័យថាវគ្គហ្នឹងគឺចង់និយាយអំពីការរៀបចំដំណើរជីវិតគណៈរបស់ចៅចិត្តដែលពុះពៀគ្រប់ឧបសគ្គដើម្បីសម្រេចគោលដៅជីវិតហើយនឹងបង្ហាញពីភាពជឿជាក់និងមានទំនុកចិត្តលើខ្លួនឯងដែលបន្ទាប់អំពីលោកតាជើមស្លាប់ទៅហ្នឹងគាត់បានផ្ដាំកូនប្រុសរបស់គាត់ហ្នឹងថាអត្តាហិអត្តណោនេថោហ្នឹងគឺខ្លួនទីពឹងខ្លួនហ្នឹងឯងអានេះជាបណ្ដាំលោកតាជើមដែលមុននឹងគាត់ស្លាប់ទៅហើយឲ្យចៅចិត្តមានន័យថាខ្លួនទីពឹងខ្លួនធ្វើអ្វីក៏ដោយគឺត្រូវតែមានភាពជឿជាក់ទៅលើសមត្ថភាពនិងមានទំនុកចិត្តលើខ្លួនឯងណាពីព្រោះថាអ្វីដែលយើងមានភាពជឿជាក់ទៅលើសមត្ថភាពនិងទុកចិត្តខ្លួនឯងនេះហើយដែលជាមាគ៌ាឆ្ពោះទៅទៅរកភាពជោគជ័យក្នុងជីវិតរស់នៅប្រចាំថ្ងៃនឹងឯងណាដូចជានៅក្នុងវគ្គនេះដែរចៅចិត្តគឺបានចៅចិត្តគឺមានការយល់ដឹងហើយនឹងមានភាពទុកចិត្តនៅលើខ្លួនឯងដោយសារតែស្ដាប់ពាក្យរបស់ឪពុកខ្លួនឯងនឹងគណៈទេណាគណៈសូមអរគុណចំពោះគំចាស់ទូចសេរីណានឹងអញ្ចឹងបើយើងស្ដាប់មកគឺយើងអាចសង្ខេបសេចក្តីនៅក្នុងវគ្គមួយនេះបានគឺអត្តន័យរួមគឺថាបណ្ដាំរបស់តាជើមបណ្ដាំតាជើមរបស់តាចិត្តដែលយើងលើកយកនៅក្នុងនោះគឺមានពាក្យថាអត្តាហេអត្តណោនិថោហើយនឹងបណ្ដាំគាត់មួយទៀតនោះដែលគាត់និយាយថាបន្ទាប់ពីឪពុកស្លាប់ទៅចំណេះវិជ្ជាដែលឪពុកបានឲ្យកូនរៀននឹងឯងគឺជាទ្រព្យសម្បត្តិបន្តអំពីឪពុកហើយហេតុដូច្នេះចូលកូនធ្វើខ្លួនឯងឲ្យបានជាទីពឹងនៃខ្លួនឯងពលគឺអត្តាហេអត្តណោនិថោកន្លែងនេះក៏គាត់បានបញ្ជាក់ដែរថាមិនមែនឲ្យយើងនឹងអាត្មានិយមលើខ្លួនឯងបានន័យថាខ្លួនទីពឹងខ្លួនហើយមិនទៅសួរទៅនាំទៅពឹងរបស់អ្នកដតីនោះទេគឺបានន័យថាធ្វើឲ្យសមត្ថភាពរបស់ខ្លួននឹងឯងវាទទួលបានជោគជ័យឬក៏ថាទទួលបានសម្រេចដោយសមត្ថភាពរបស់ខ្លួនឯងឥឡូវនេះបែរមកគុណម្ចាស់ចេញកំអានវិញម្ដងតែកិនទៅនឹងក្នុងរឿងកូឡាប៉ៃលិននេះដែរដូចយើងបានដឹងហើយមិញគឺប្អូនប្រិមិត្តយើង002ហ្នឹងគឺបានលើកឡើងមកថាជាស្នាដៃនិពន្ធរបស់កវីញ៉ុកថែមតែរឿងនេះជាស្នាដៃនិពន្ធរបស់កវីញ៉ុកថែមមែនឬយ៉ាងណាគំចាស់ចេញកំអានហើយតើនិពន្ធឡើងនៅក្នុងឆ្នាំណាដែរគំចាស់ណាសម្រាប់ទីនេះនិមន្តទីនជាបឋមខ្ញុំបកកណាសូមនមស្ការចំពោះប្រតនត្រ័យសូមនមស្ការចំពោះព្រះសង្ឃនិងសូមនមស្ការចំពោះព្រះរាជគុណធម្មភាសីនិងព្រះរាជគុណទូចសេរីផងដែរដែលមានវត្តមាននៅក្នុងទីនេះហើយក៏សូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទដែលជាសាវនិកជនដែលកំពុងតែតាមដានស្ដាប់នៅកម្មវិធីនេះផងដែរកណាទីនកណារឿងកូឡាប៉ៃលិននេះគឺពិតជាស្នាដៃនិពន្ធរបស់លោកញុកថែមណាដែលលោកបាននិពន្ធឡើងនៅក្នុងឆ្នាំ1943ទៀតគណៈទៀតគណៈសូមអរគុណចំពោះគុណម្ចាស់ចេញកំអានអញ្ចឹងស្នាដៃនិពន្ធនេះគឺជាស្នាដៃនិពន្ធរបស់កវីញុកថែមដែលជាកវីមួយរូបល្បីឈ្មោះនៅក្នុងសតវត្សរ៍ទី19នៅក្នុងឆ្នាំ1943នឹងគឺជាស្នាដៃនិពន្ធដ៏ល្បីហើយយើងដឹងថាកវីញុកថែមបើតាមឯកសាររបស់បណ្ឌិតឃីងហុកឌីគឺកវីញុកថែមគឺជាបណ្ឌិត
នឹងហើយគឺជាបណ្ឌិតហើយគឺជាសាស្ត្រាចារ្យនៅក្នុងសាលាវិទ្យាល័យស៊ីសវត្តនិងគឺជាយុនិពន្ធផ្នែកខាងទស្សនវិទ្យាកម្ពុជាសូរិយានៅឯវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតនិងជាគ្រូបង្រៀនផ្នែកខាងភាសាបាលីផងដែរណាហើយគាត់បានទៅរៀនរហូតដល់ប្រទេសថៃហើយគាត់ចេះ3ភាសាបើតាមដឹងនោះគឺមានភាសាថៃភាសាបារាំងហើយភាសាខ្មែរយើងនឹងមួយដែរកញ្ញាសូមអរគុណឥឡូវនេះគឺយើងយកលើងជជែកពិភាក្សាទៅនឹងប្រធានបទរឿងកលាប៉ៃលិនហ្នឹងគឺជាបណ្ដាំពាក្យមួយហ្នឹងគឺបណ្ដាំរបស់តាចឹមសង្កត់ធ្ងន់ទៅលើអត្តាហេអត្តណោនិថាវពាក្យនេះគឺជាពុទ្ធពុទ្ធភាសិតគុនចាស់ទូចរីកណាណាអញ្ចឹងពាក្យថាអត្តាហេអត្តណោនិថាវហ្នឹងតើមានអត្តន័យនិងសេចក្តីយ៉ាងណាដែរចំពោះរឿងនៅក្នុងចំពោះអត្តន័យនៅក្នុងរឿងចៃចិត្តនេះណាគុនចាស់មានមតិយោបល់យ៉ាងណាណាសូមអរតនានិមន្តបន្តទៀតណាក្រាសូមអរប្រគុណទានសាជាថ្មីនេះខ្ញុំប្រកាសថាបន្ថែមទៅលើដែលប្រធានបទដែលសង្កត់ទៅលើអត្តាហេអត្តណោនិថាវគឺខ្លួនទីពឹងខ្លួនកណាកណាទៀតអញ្ចឹងពុទ្ធភាសិតនេះព្រះអង្គលោកបានទ្រង់សម្ដែងឲ្យថាខ្លួនទីពឹងខ្លួនអញ្ចឹងរាល់កិច្ចការទាំងឡាយទាំងពួងខ្លះគឺយើងមិនអាចទីពឹងអ្នកដទៃបានឡើយណាដូចជាទង្វើល្អសេចក្តីព្យាយាមការខិតខំប្រឹងប្រែងស្វែងរកនូវចំណេះដឹងជាដើមការធ្វើអំពើបុណ្យអីហ្នឹងគឺសុទ្ធតែកើតចេញអំពីខ្លួនឯងណាពុំមានបុគ្គលណាម្នាក់ដែលធ្វើសេចក្តីល្អឬក៏ខិតខំប្រឹងប្រែងស្វែងរកនូវចំណេះដឹងឲ្យខ្លួនយើងជំនួសខ្លួនយើងបាននោះឡើយណាសូម្បីតែមាតាបិតាគ្រូអាចារ្យមិត្តភ័ក្តិមនុស្សជាទីស្រឡាញ់របស់យើងនៅក្នុងលោកនេះគឺมันអាចធ្វើសេចក្តីល្អណាមួយជំនួសយើងបានក្រៅតែអំពីខ្លួនយើងបាននោះទេណាហើយមួយទៀតនោះគឺតេតិននឹងពុទ្ធភាសិតនេះផងដែរព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងមួយទៀតថាអត្តតតិបាភិកវេធម្មតិបាវិហរថអនញ្ញសរណាមនាលភិក្ខុទាំងឡាយចូលអ្នកទាំងឡាយយកខ្លួនឯងនឹងធម៌ជាទីពឹងអ្វីដល់ទីក្រៅអំពីខ្លួនឯងនឹងធម៌ពុំមែនជាទីពឹងដ៏ប្រសើរឡើយណាពុទ្ធភាសិតនេះក៏សង្កត់ធ្ងន់ថាត្រូវតែយកខ្លួនឯងនឹងព្រះធម៌ជាទីពឹងដើម្បីមកឆ្លុះបញ្ចាំងអំពីថាដំណើរមាគាវិថីជីវិតរបស់យើងនឹងឈ្មោះទៅរកសេចក្តីសុខសេមខ្សាន្តណាបើកាលណាដែលយើងអត់មានពធសម្រាប់ជាប្រទីបដើម្បីបំភ្លឺជីវិតរបស់យើងក៏មិនអាចរស់នៅបានសេចក្តីសុខដែរណាអញ្ចឹងហើយបានជាពុទ្ធភាសិតដែលនៅក្នុងវគ្គមួយនេះគឺសង្កត់ធ្ងន់ណាគឺអត្តាហេអត្តណោនេថោនឹងដែលជាបណ្ដាំរបស់លោកតាជើមនឹងណាថាធ្វើអ្វីអ្វីគឺត្រូវពឹងខ្លួនឯងមិនត្រូវថាយកអ្នកដទីណាមួយដែលជាទីពឹងជាទីទុកចិត្តក្រៅអំពីខ្លួនឯងនោះដែរណាកិច្ចការខ្លះយើងអាចមានន័យថាយកអ្នកដទីជាទីពឹងបានប៉ុន្តែរឿងមួយចំនួននោះគឺដាច់ខាតគឺត្រូវតែធ្វើខ្លួនឯងដូចជាការបដិបត្តិនៅប្រធរជាដើមណាគឺត្រូវតែពឹងខ្លួនឯងជាដាច់ខាតដើម្បីសម្រេចនៅគោលដៅនៃជីវិតរបស់យើងណាហើយខ្ញុំក៏សូមចូលរួមមិនថាប៉ុណ្ណេះណាសូមអរគុណសូមអរគុណណាងាកមកគុំចាស់ចេញកំអានវិញអត្តាហេអត្តណោនិថាវខ្លួនជាទីពឹងរបស់ខ្លួនឬក៏ថាយកខ្លួនធ្វើជាទីពឹងកន្លែងនេះខ្ញុំកណាចង់សួរទៅគុនចាស់វិញថាតើយកខ្លួនជាទីពឹងនឹងយើងយកអ្វីទៅឬក៏ថាមានខ្លួនជាទីពឹងនឹងឬក៏មានអ្វីនៅក្នុងខ្លួននឹងជាទីពឹងគុនចាស់សូមអរតនានិមន្តទៅ
កណាទៀនសូមប្រាប់ថ្វាយបង្គំសាជាថ្មីត្រង់ចំណុចដែលថាអត្តាហេអត្តនោនេថាខ្លួនជាទីពឹងរបស់ខ្លួននេះនៅក្នុងខ្លួនយើងគឺពិតជាមានអ្វីដែលសម្រាប់ខ្លួនឯងពឹងខ្លួនឯងហើយបានយើងអាចពឹងខ្លួនឯងបានកណាទៀនដូចនៅក្នុងខ្សែរឿងក្លាប៉ៃលិនវគ្គទី1នេះតែចឹមគាត់បានផ្ដាំទៅកូនគាត់ណាច្បាស់ណាស់ថាត្រូវឲ្យមានអត្តាហេអត្តនោនេថាមានន័យថាតពីតទៅមុខនឹងគឺថាចៅចិត្តគាត់អត់មានអ្វីជាទីពឹងក្រៅតែអំពីខ្លួនឯងទេកណាព្រោះចៅចិត្តគាត់អត់មានសាច់ញាតិសន្តានណាទេសំបីតែពុកបង្កើតរបស់ខ្លួនក៏ស្លាប់ចោលខ្លួនដែរតែរឿងនេះម្ដាយស្លាប់មុនឪពុកទៀតកណាម្ដាយស្លាប់មុនឪពុកព្រោះអីរឿងដូចជាមិនបាននិយាយអំពីម្ដាយរបស់ចៅចិត្តទេកណាប៉ុន្តែបង្ហាញអំពីឪពុកដែលបានស្លាប់ចោលខ្លួនអញ្ចឹងចៅចិត្តក៏អត់មានសាច់ញាតិអត់មានញាតិមិត្តអីសម្រាប់ជាទីពឹងដូច្នេះហើយបានតែចឹមដែលជាឪពុករបស់ចៅចិត្តនោះគាត់ផ្ដាំកូនគាត់ថាត្រូវតែពឹងខ្លួនឯងកណាទៀតកណាហើយនៅក្នុងចៅចិត្តចៅចិត្តនោះគាត់មានអ្វីជាទីពឹងរបស់ខ្លួនឯងដូចតែចឹមក៏បាននិយាយថាគាត់បានខំតស៊ូឲ្យកូននឹងរៀនប្រឡងចប់ណាប្រឡងចប់នឹងគឺគាត់មានសញ្ញាបត្រចៅចិត្តនោះគាត់មានសញ្ញាបត្រផងគាត់ណាគាត់បានរៀនចប់អញ្ចឹងហើយគាត់មានចំណេះវិជ្ជាអញ្ចឹងឃើញថានៅក្នុងខ្លួនចៅចិត្តហ្នឹងគាត់មានអ្វីជាទីពឹងកណាគឺមានចំណេះវិជ្ជាហ្នឹងឯងជាទីពឹងរបស់គាត់កណាទីដូច្នេះហើយតែចឹមគាត់បដៅខ្លួនគាត់ថាត្រូវចេះតស៊ូមានចំណេះវិជ្ជាហើយមិនបន្ទាន់អាចថាពឹងខ្លួនឯងបានទេព្រោះទាល់តែមានការតស៊ូព្យាយាមអត់ធ្មត់បន្ថែមទៀតអាហ្នឹងបានតើតមុខនឹងគឺថាចៅចិត្តនឹងគាត់អាចទីពឹងរបស់ខ្លួនគាត់បានប៉ុន្តែកត្តាដ៏សំខាន់គឺចៅចិត្តដែលគាត់អាចពឹងខ្លួនឯងបានគឺគាត់មានតម្រេះវិជ្ជាមានចំណេះដឹងនឹងឯងជាមូលដ្ឋានគ្រឹះសម្រាប់ធ្វើឲ្យជីវិតរបស់គាត់ទៅថ្ងៃមុខនឹងគឺមានភាពរុងរឿងទៅបានដូច្នេះនៅក្នុងសុភាសិតដែលតែចឹមគាត់បដៅខ្លួនថាបដៅខ្លួនគាត់ថាត្រូវតែអត្តាហេអត្តនោនេថាគឺត្រូវតែខ្លួនជាទីពឹងរបស់ខ្លួននឹងគឺគាត់ចង់ឲ្យកូនគាត់នឹងពង្រឹងសមត្ថភាពរបស់ខ្លួនពង្រឹងសមត្ថភាពរបស់ខ្លួនឯងដើម្បីឲ្យមានចំណេះដឹងនិងការអត់ធ្មត់តស៊ូគ្រប់ឧបសគ្គទាំងអស់ឲ្យមានជីវិតនឹងឯងរស់នៅរុងរឿងបានទៅថ្ងៃអនាគតកណាទៀនកណាទៀនកណាសូមចូលរួមប៉ុណ្ណឹងកណាកណាសូមអរគុណណាអញ្ចឹងបើយើងស្ដាប់ទៅថាពាក្យថាអត្តាហេអត្តនោនេថាកន្លែងនេះគឺខ្លួនទីពឹងខ្លួនចង់សម្ដៅយកថាចំណេះវិជ្ជាដែលឪពុករបស់គាត់គឺឪពុករបស់ចៅចិត្តពោលគឺថាចើមហ្នឹងដែលគាត់បានឲ្យរៀនតាំងតែពីតូចមករហូតដល់ខ្លួនពេញវ័យកំឡោះហ្នឹងគឺចំណេះវិជ្ជានឹងឯងដើម្បីយកមកជាទីពឹងរបស់ខ្លួនព្រោះដូចសំដូចពាក្យស្លោកនៅក្នុងស្រីហេតោប្រទេសមួយលោកពោលថាវិជ្ជានាំយើងឲ្យមាននៅវិន័យវិន័យនាំយើងឲ្យមាននៅសេចក្តីថ្លៃថ្នូរសេចក្តីថ្លៃថ្នូរនាំយើងឲ្យមានទ្រព្យសម្បត្តិទ្រព្យសម្បត្តិនាំយើងឲ្យមានធម៌ធម៌នាំយើងឲ្យមាននៅសេចក្តីសុខ
នឹងឯងអញ្ចឹងបានន័យថាតាចើមនឹងគាត់យល់ច្បាស់អំពីវិជាថាវិជានឹងគឺជាទ្រពដ៏ប្រសើរម្ល៉េះហើយទើបគាត់បានផ្ដាំថាចិត្តកូនកាលបើអត់ពីឪពុកហើយជីវិតកូនហាក់ដូចជាសំណាក់ឈើមួយដែលអណ្ដែតត្រសែតរកគោលដៅគ្មាននឹងពីព្រោះថាដោយគុំចាស់ចេញកំអានបានលើកមកអំបញ្ញមិញអញ្ចឹងថាចៃចិត្តនឹងមិនមានទាំងម្ដាយមិនមានទាំងឪពុកនឹងដែលឪពុកស្លាប់ទៅហើយនឹងពលគឺជាងនោះទៅទៀតនោះគឺថាសំបីតែសាច់ញាតិសន្តានក៏មិនមានផងដែរអញ្ចឹងហើយគឺនៅតែម្នាក់ឯងត្រមឹងត្រមោចមែនទែនចឹងគឺមានតែវិជានឹងឯងដែលជួយខ្លួនឲ្យរួចចាកអំពីសេចក្តីទុក្ខឲ្យរួចចាកអំពីភាពឯកាឲ្យរួចចាកអំពីភាពសៅហ្មងទាំងឡាយនៅក្នុងជីវិតប្រសិនបើយើងគ្មានវិជាទេយើងមិនអាចញ៉ាំងជីវិតចៅចិត្តនឹងមិនអាចញ៉ាំងជីវិតខ្លួននឹងឯងឲ្យល្អប្រសើរទៅបានឡើយនេះគឺជាបណ្ដាំឪពុកមួយដ៏ល្អប្រសើរពីព្រោះថាឪពុកទាំងឡាយបើយើងពិចារណាទៅនៅក្នុងរឿងហ្នឹងក៏គេនិយាយអំពីអនិច្ចលក្ខណៈដែរខ្ញុំចេះណាគឺបើន័យថាភាពមិនទៀងទាត់របស់ឪពុកម្ដាយមានន័យថាគាត់កាន់តែចាស់ទៅនឹងនៅចិញ្ចឹមកូនរហូតហ្នឹងមិនបានឡើយម្ល៉េះហើយគឺគាត់ធ្វើយ៉ាងណាឲ្យកូនគាត់មានទីពឹងសម្រាប់ខ្លួនឯងសំដោយពាក្យមួយនៅក្នុងសៀវភៅកូនមាសឪពុកដែលលោកគ្រូអគ្គបណ្ឌិតពុទ្ធសង្ឃគាត់សរសេរថាពុកនឹងម៉ែតែប៉ុណ្ណេះចេះតែចាស់ប្រកបណាស់ច្បាស់ជាព្រាត់ខាត់មិនបានចូលកូនខំនាំវិជ្ជាមកដាក់ប្រានទើបកូនបានទីពំនឹងពឹងអាស្រ័យមនុស្សអត់វិជ្ជាដូចនាវាអត់ចង្កូតនឹងឯងគឺជាពាក្យបណ្ដាំមួយដ៏ល្អប្រសើរចង់ផ្ដាំផ្ញើទៅដល់កូនប្រុសស្រីទាំងឡាយដែលកំពុងតែយកចិត្តទុកដាក់ស្ដាប់នៅក្នុងកម្មវិធីទស្សនាទានអសរសាស្ត្រនៅគឺថាសំខាន់ណាស់ជីវិតយើងនឹងគឺខ្លួនទីពឹងខ្លួនតែម្ដងណានៅក្នុងឱកាសនេះអនថាប្រសិនបើយើងមិនមានខ្លួនជាទីពឹងរបស់ខ្លួនទេជីវិតរបស់យើងវាដូចជាអត់មានន័យខ្លឹមសារអីទេរស់មកគឺដើម្បីតែរស់មិនអញ្ចឹងគុណចាស់ណាទេណាអានេះចង់សួរទៅគុណចាស់វិញថាសម្រាប់ជីវិតរបស់តាចឹមវិញនៅក្នុងដំណាក់កាលចុងក្រោយហ្នឹងមានក្រៅពីបណ្ដាំរបស់ឪពុកហ្នឹងតើគុណចាស់មានសម្លឹងឃើញចំណុចណាសំខាន់នៅក្នុងអត្តន័យនៅក្នុងវគ្គមួយនឹងបន្ថែមទៀតឬយ៉ាងណាគុណចាស់ណាមានអ្វីសំខាន់ឬក៏ថាចំណុចណាដែលគុណចាស់ចង់លើកឡើងទៀតទេគុណចាស់កណាខ្ញុំកណាណាខ្ញុំកណាចាប់បានចំណុចមួយដែលហៅថាភាពរងទុក្ខវេទនារបស់លោកតាជើមហ្នឹងណាគឺចង់និយាយអំពីដំណើរនៃជីវិតរបស់យើងគឺរងទុក្ខវេទនាហ្នឹងឯងរៀបពេលដែលចិត្តស្លាប់មរណៈទៅមានន័យថាឈឺមុនដំបូងគឺគាត់ចាស់ជរាហើយព្យាធិហើយវាឈានចិត្តទៅដល់មរណៈទៅហើយអញ្ចឹងមានន័យថាដំណើរនៃជីវិតរបស់លោកតាជើមហ្នឹងគឺប្រព្រឹត្តទៅរងទុក្ខវេទនាណាទម្រាំតែដល់ថ្ងៃមរណៈរបស់គាត់ហ្នឹងអញ្ចឹងបានជាត្រង់ចំណុចដែលនៅក្នុងវគ្គទី1នេះដែលថាភាពឈឺចាប់រងទុក្ខវេទនាហ្នឹងគឺមានខ្លាំងខ្លាដែលយើងគួរថាអ្នកដែលតាមដានស្ដាប់ទាំងឡាយហ្នឹងសឹងថាស្រកទឹកភ្នែកណាគុនចាណាអញ្ចឹងគឺលំបាកណាស់ជីវិតរបស់យើងហ្នឹងអញ្ចឹងបានជាត្រង់ចំណុចនេះហើយដែលព្រះសម្មាសម្ពុទ្ធថាជីវិតរបស់សពសត្វទាំងអស់គឺក្នុងលោកនេះគឺមិនទៀងទាត់មិនឋិតថេរនោះទេអញ្ចឹងសូមឲ្យការរស់នៅរបស់មនុស្សសពសត្វទាំងឡាយហ្នឹងកុំមានសេចក្តីប្រមាទណាបើកាលណាដែលយើងមានសេចក្តីប្រមាទមានន័យថាជីវិតនឹងចាត់ទុកដូចជាស្លាប់អញ្ចឹងណាហើយលោកតាជើមអញ្ចឹងអានេះជាដំណើរជីវិតគាត់គឺគាត់
អានេះជារឿងធម្មតារបស់ដំណើរធម្មជាតិទេអារឿងចាស់ចរារឿងជាតិអីហ្នឹងប៉ុន្តែគាត់បានបំពេញហើយថាតួនាទីនិងកាតព្វកិច្ចរបស់គាត់ក្នុងនាមជាឪពុកហើយណាហើយដូចជាបណ្ដាំអីហ្នឹងចុងក្រោយរបស់លោកតាជើមហ្នឹងគឺជាការដាស់តឿនស្មារតីដល់កូនប្រុសស្រីទាំងឡាយជាពិសេសគឺចៅចិត្តហ្នឹងណាគឺឲ្យគាត់ត្រូវទីពឹងខ្លួនឯងណាហើយលោកតាជើមហ្នឹងអញ្ចឹងយើងគ្រាន់តែកលេចទៅមើលលោកតាជើមថាដើម្បីយកជាគំរូទុកជាគំរូមួយដែលជាឪពុកដ៏ល្អណាគឺមានន័យថាតស៊ូជំនះគ្រប់ឧបសគ្គដើម្បីឲ្យកូនរបស់គាត់នឹងបានសិក្សារៀនសូត្រមានចំណេះដឹងខ្ពង់ខ្ពស់ណាហើយគឺត្រូវថ្ងៃមុខទៅថ្ងៃក្រោយហ្នឹងគឺយើងត្រូវជាម្ចាស់ការខ្លួនឯងត្រូវតែជាទីពឹងខ្លួនឯងមានជំហររឹងមាំដោយខ្លួនឯងកុំសង្ឃឹមទៅលើអ្នកដទៃក្រៅពីខ្លួនឯងហើយចៅចិត្តនៅក្នុងរឿងវគ្គទី1នេះដែរគឺចៅចិត្តគាត់បង្ហាញពីភាពអង់អាចក្លាហានណាគឺមានន័យណាហើយខ្ញុំគណៈគ្រាន់តែបន្ថែមចូលរួមប៉ុណ្ណឹងណាសូមអរគុណគណៈសូមអរគុណចំពោះគុណម្ចាស់ទូចសេរីងាកមកគុណម្ចាស់ចេញកំអានឥឡូវនេះយើងសូមទទួលប្រិមិត្តយើងមួយប្រព័ន្ធសិនអានោះដោយសារតែគាត់ហៅមកយូរហើយឥឡូវនេះសូមទទួលខាងសូន10គុតពីកម្មវិធីសូមចម្រើនពរខាងសូន10គុតពរអទទួលហើយគាត់បាត់ទៅវិញណាសូមអធិស្ស្រ័យឥឡូវនេះគឺអស់នេតិនឹងទទួលហើយប្រគិនទៅគុំចាស់ចេញកំអានវិញអើបើសិនបើយើងនិយាយទៅលើភាពលំបាករបស់ចៅចិត្តឥឡូវនេះណាអធិស្ស្រ័យទទួលប្រព័ន្ធនឹងមួយទៀតចាស់ដោយសារតែគាត់ប្រហែលជាមានបញ្ហាអីហើយណាសូមម្ដងទៀតចាស់អធិស្ស្រ័យពីកម្មវិធីសូមចម្រើនពរខ្ញុំកណាជាបឋមខ្ញុំកណាសូមគោរពព្រះអង្គទាំង3ព្រះអង្គមានព្រះអង្គសធម្មភាសីរឿងនេះវាចូលទៅតាក់ទងក្នុងថាមកជីវិតរបស់មនុស្សម្នាក់ម្នាក់ឲ្យពិចារណាដែលចំណាយតែជើមនឹងគាត់និយាយពីរឿងទុក្ខំរូបังអនិច្ចំអនត្តារបស់គាត់គាត់ចាស់ជារីហើយចំណាយចៅចិត្តនេះក៏គាត់ជាបុត្ររបស់តែជើមនឹងហេតុដូច្នេះគាត់កំព្រាពីអ្នកឪពុកនឹងកូននឹងកំព្រាគឺថាអត់បងអត់ប្អូនអត់មានអីទីពឹងទ្រព្យសម្បត្តិក៏អត់អីក៏អត់ហើយគាត់ដែលជើមនឹងគាត់យកធម៌ប្រពុតមកដាក់ខ្លួនគាត់ថាគាត់សង្ខាររបស់គាត់ពិតជាមិនទៀងទេពេលនឹងពិតជាទៅផុតមរណកាលទៅហើយគាត់ច្រឡឹងមើលមុខកូននឹងច្បាស់ណាស់ពលរបស់គាត់តើកូននឹងប្រកបដោយធម៌ឬប្រកបដោយសច្ចរិតធម៌ដើរតាមកំឡងរបស់គាត់ទេគាត់ស្ដឹងច្បាស់មិនមុននឹងដាច់ខ្យល់បើនិយាយតាមធម៌ប្រពុតវិញគឺថាគាត់ទុកចិត្តឬកូនគាត់ទាំងស្រុងហើយចៅចិត្តហ្នឹងគូនឹកឃើញថាអ្វីដែលអត់ពីឪពុកទៅមានតែគំនិត12ប្រការយកមកដាក់ខ្លួនទេបាទគំនិតទី1គឺចេះសំទ្របបាទណាគំនិតទី2ចេះរៀនសូត្រគំនិតទី3ចេះសមាធិគំនិតទី4ចាគំនិតធ្វើមន្ត្រីគំនិតទី5ចេះជួយដោះគំនិតទី6ចេះធ្វើចង់ធ្វើថាតែគំនិតទី7ចេះដាំដោះគំនិតទី8ចេះធ្វើជាងគំនិតទី9ចេះស៊ីឈ្នួលគេគំនិតទី10ឲ្យគំនិតថ្លៃថ្លូគំនិតទី11គំនិតឧស្សាហ៍គំនិតទី12គឺចេះឲ្យខ្លួននឹងជាគំនិតល្អហើយខ្លួននឹងទៅធ្វើអ្វីខ្លះខ្លួននឹងធ្វើសុខភាពល្អហើយទីបំផុត
ចៅចិត្តហ្នឹងយកគំនិតមួយការសែកគប់ធំបំផុតបាទពួកឪពុកហ្នឹងគាត់ចង់បានថាសេចក្តីល្អគឺធម៌សែកគប់ធម៌សែកគប់ហ្នឹងគឺគាត់ចៅចិត្តហ្នឹងគាត់យកសែកគប់ថាបើអញរៀនសូត្រចេះដឹងបានធ្វើការគឺអញយកគំនិតថាយកគំនិតសែកគប់ចំឲ្យចំកល្យាណមិត្តដូចសេចក្តីប្រាថ្នារបស់គាត់ហើយពេលហ្នឹងឯងដែលចៅចិត្តការតបស្នងសងគុណរបស់អ្នកមានគុណគឺអត់ឲ្យខុសម្ដងទេសូមអរគុណសូមបាញ់គុំនឹងគ្រប់លាបអងបងទាំងអស់សូមថ្វាយគុំព្រះអង្គទាំងបីព្រះអង្គណាអស់មតិប៉ុណ្ណឹងបាទសូមអរគុណចំពោះព្រឹទ្ធាចារ្យពុទ្ធសានណាគឺថាមានអត្តន័យពីរោះមែនតែននឹងឥឡូវសូមអធិស្ឋានទៅដល់ប្រិយមិត្តដែលបានហៅមកច្រើនណាស់ប៉ុន្តែនាទីយើងគឺអស់ហើយសូមអធិស្ឋានដល់ប្រិយមិត្តផងដែលបានអញ្ជើញហៅបន្តមកទៀតណាសូមឲ្យយើងនឹងលើករឿងចែកចិត្តនេះវគ្គ2ទៅសប្តាហ៍ក្រោយគឺនៅថ្ងៃច័ន្ទក្រោយអញ្ចឹងប្រិយមិត្តដែលចង់ចូលរួមនៅវគ្គក្រោយនឹងគឺអាចអញ្ជើញចូលរួមបានខ្ញុំគណៈអាត្មានឹងផ្ដល់ឱកាសដល់ប្រិយមិត្តនឹងឲ្យបានច្រើនជាងថ្ងៃនេះណាដោយសារតែថ្ងៃនេះជាកិច្ចខាងដើមម្ល៉េះហើយខ្ញុំគណៈចង់ប្រគេនកម្មវិធីនឹងទៅគុណម្ចាស់ឲ្យបានច្រើនដើម្បីជាការបង្ហើបបង្ហាញទៅក្នុងរឿងចែកចិត្តនេះតែមិនអើរឿងកលាបៃលិននេះតែម្ដងចំពោះគុណម្ចាស់ចេងកំអានវិញខ្ញុំគណៈចង់សួរទៅបន្តិចតេតិនទៅនឹងអនិច្ចលក្ខណៈធัวគឺលោកតាពុទ្ធសានបានលើកឡើងមកអំបញ្ញមិញនេះគឺអនិច្ចំទុក្ខំអនត្តាតើពាក្យនឹងមានអត្ថន័យយ៉ាងណាដែរគុណម្ចាស់ណាសូមរតនានិមន្តទៀតគណៈទៀតពាក្យទាំង3គឺអនិច្ចំទុក្ខំអនត្តាគឺថាពាក្យនេះគឺយើងតែងតែឮព្រះសង្ឃនឹងសម្ដែងពធតាមពុះតាមអីហ្នឹងហើយសិក្សាតាមគម្ពីរក្បួនច្បាប់អីហ្នឹងគឺតែងតែមានគណៈអនិច្ចំហ្នឹងគឺថាវាមិនទៀងមានន័យថាមិនទៀងគណៈទៀងពីព្រោះថាជីវិតយើងដែលកើតមកហើយនេះវាមិនទៀងទាត់វាតែងតែប្រែប្រួលទៅសំបីតែរូបកាយយើងហ្នឹងក៏វាប្រែប្រួលទៅដែរគណៈមិនថាតែរូបកាយមនុស្សទេរុក្ខជាតិឬក៏អ្វីៗសັບគ្រប់បែបយ៉ាងនៅក្នុងโลกនេះគឺតែងតែប្រែប្រួលទៅវាមានការប្រែប្រួលនេះហើយទើបយើងហៅថាវាមិនទៀងណាគណៈហើយដូចជាតាជើមអញ្ចឹងគាត់ជីវិតរបស់គាត់ហ្នឹងគឺវាមិនទៀងទេណារហូតដល់គាត់ចាស់ជរាអីចឹងមានការធ្លាក់ខ្លួនឈឺថ្កាត់អីចឹងវាសុទ្ធតែជាលក្ខណៈមួយដែលថាមិនទៀងទាន់គណៈហើយទុក្ខខាងគឺវាមានសភាពជាទុក្ខមានន័យថាជាទុក្ខហ្នឹងគឺការលំបាកណាការលំបាកទាំងការលំបាកមាន2មានលំបាកកាយនិងលំបាកចិត្តប៉ុន្តែនៅក្នុងរឿងនេះវាសោះបញ្ជាក់ផងដែរថាតាជើមហ្នឹងមិនមែនគាត់ឈឺគាត់លំបាកតែកាយគាត់លំបាកចិត្តតែគណៈទៀតព្រោះដោយសារតែគាត់គិតពីកូនគាត់ថាទៅមុខហ្នឹងកូនគាត់មិននឹងជាយ៉ាងណាអត់មានសាច់ញាតិគណៈហ្នឹងហើយគាត់លំបាកចិត្តផងដែរប៉ុន្តែថាមិនបានសោះបញ្ជាក់ច្រើនហើយមួយទៀតគឺនយោបាយអនត្តាអនត្តាហ្នឹងមានន័យថាមិនមែនជារបស់ខ្លួនមិនមែនជារបស់ខ្លួនសំបីខ្លួនតែជើមហ្នឹងក៏មិនមែនជារបស់គាត់ដែរព្រោះយើងមិនអាចប្រកាន់ថាខ្លួនឯងជាទូខ្លួនរបស់យើងទេពីព្រោះថាអីព្រោះថាខ្លួនហ្នឹងវាបើសិនជាយើងជារបស់យើងអាចបញ្ជាថាកំឲ្យឈឺថាកំឲ្យវាបាត់បង់ទៅណាទៅណីណាកំឲ្យស្លាប់បានប៉ុន្តែនេះដោយនៅក្នុងរឿងហ្នឹងសពបញ្ជាក់ស្រាប់ហើយតែជើមគាត់មិនអាចបញ្ជាខ្លួនគាត់ថាកំឲ្យស្លាប់ហើយណាកំឲ្យឈឺណាដូច្នេះវាមិនមែនជារបស់ខ្លួនគាត់ទេ
គណៈទាំងគណៈហ្នឹងគឺគណៈចូលរួមប៉ុណ្ណឹងណាគណៈសូមអរគុណចំពោះគុណចាស់ចេងកំអានដែលបានចូលរួមបន្ថែមទៅនឹងពាក្យអនិច្ចំទុក្ខំអនត្តាដែលតាក់ទិនទៅក្នុងរឿងកលាបៃលិននេះផងដែរហើយយើងស្ដាប់ទៅគឺថាល្អប្រសើរណាស់ចំពោះមតិប្រិមិត្តដែលបានអញ្ជើញចូលរួមក៏ដូចជាគុណម្ចាស់បានបកស្រាយនៅក្នុងអត្ថន័យនៅក្នុងវគ្គ1នៃរឿងកលាបៃលិននេះថ្ងៃនេះឃើញថាបណ្ដាំរបស់តាជើមិនហ្នឹងគឺយើងសង្ខេបរួមសេចក្តីថ្លៃនៅក្នុងវគ្គ1ហ្នឹងគឺនិយាយទៅលើបណ្ដាំរបស់តាជើពលគឺអត្តហេអត្តណោនិថោឲ្យមនុស្សគ្រប់រូបយកខ្លួនឯងជាទីពឹងពីព្រោះថាមនុស្សគ្រប់រូបគឺមានខ្លួនជាទីពឹងព្រោះថាយើងមានឪពុកម្ដាយហើយប្រៀបដូចជាតាជើមហើយនឹងចែកចិត្តអញ្ចឹងទោះជាចែកចិត្តគាត់មានតាជើមជាឪពុកក៏ពិតមែនប៉ុន្តែគាត់មិនអាចពឹងឪពុកនឹងមួយជីវិតបានទេឪពុកគ្រាន់តែចិញ្ចឹមបីបាច់ថែរក្សាយើងពីតូចមកតែប៉ុណ្ណោះឲ្យយើងបានរៀនសូត្រសិក្សាឲ្យយើងបានរស់នៅដោយសេចក្តីសុខក៏ប៉ុន្តែគាត់ត្រូវលាចាកលោកទៅចោលយើងប្រសិនបើយើងមិនមានចំណេះវិជ្ជានៅក្នុងខ្លួនទេគឺយើងមិនអាចរំពឹងចិញ្ចឹមជីវិតខ្លួនយើងនឹងពឹងខ្លួនយើងនឹងបានឡើយគណៈឲ្យសាច់រឿងកលាបៃលិននេះផងដែរគឺជារឿងទី3នៅក្នុងប្រភេទរឿងប្រលោមលោកដែលនិពន្ធមុនគេបង្អស់នៅក្នុងប្រទេសកម្ពុជាហើយយើងដឹងថារឿងទី1ដែលកើតឡើងមុនគេនៅក្នុងប្រទេសកម្ពុជានោះឯងគឺរឿងសុផាតដែលជាស្នាដៃរបស់លោករឹមគិនកើតនៅក្នុងឆ្នាំ1936រឿងទី2គឺរឿងបីសាចស្នេហាជាស្នាដៃនិពន្ធរបស់កវីញុកថែមកើតនៅក្នុងឆ្នាំ1942និងរឿងទី3រឿងកលាបៃលិនកើតនៅក្នុងឆ្នាំ1943ជាស្នាដៃរបស់លោកញុកថែមនឹងដែរហើយរឿងទី4នឹងឯងគឺរឿងដែលផ្សាយតាមកាសែតកម្ពុជានោះគឺរឿងផ្កាស្រពោនដែលជាស្នាដៃរបស់លោកនូហាចកើតនៅក្នុងឆ្នាំ1947នេះគឺជារឿងបែបរ៉ូមែនទិកគណៈនេះពេលវេលាយើងមកដល់ទីបញ្ចប់ខ្ញុំគណៈអាត្មាភាពសូមមេត្តាខន្តីនិងអភ័យទោសចំពោះប្រិមិត្តទាំងឡាយក្រែងលោកខ្ញុំគណៈអាត្មាទាំង3ព្រះអង្គមានការលើសលួសខ្វះខាតដោយពាក្យសម្ដីយ៉ាងណាសូមមេត្តាខន្តីនៅនឹងអភ័យទោសខណៈនេះពេលវេលាយើងមកដល់ទីបញ្ចប់ខ្ញុំគណៈទាំង3ព្រះអង្គសូមអរគុណកាយក្រថ្វាយបង្គំលានិងចម្រើនប៉ូលី